អាយុចូលដល់វ័យ20ជាង collagen ណាក៏ឆាប់បាត់បង់លឿនដែរបើសិនបើអ្នកទាំងអស់គ្នាមិនចង់ឲ្យមុខចាស់ជាងវ័យឡើងជ្រួញលឿនទេធីបទាំងអស់នេះអាចជួយទប់ស្កាត់ក៏ដូចជាជំរុញដល់ការផលិត collagen នៃស្បែកអ្នកទាំងអស់គ្នាឲ្យល្អប្រសើរមកវិញបានធីបទី1កាត់បន្ថយជាតិស្ករមិនថានៅក្នុងពពួកអាហារគ្រឿងទឹកឬក៏អាហារហូបចុកធម្មតានោះទេអ្នកទាំងអស់គ្នាគួរតែកាត់បន្ថយដោយសារតែស្ករគឺជាមេខ្លងធំបំផុតដែលងាយធ្វើឲ្យស្បែករបស់យើងឆាប់ចាស់ជាងវ័យឆាប់ឡើងជ្រីវជ្រួញអញ្ចឹងគួរតែធ្វើការកាត់បន្ថយជាតិស្ករឲ្យនៅតិចបំផុតធីបទី2ចូលដល់វ័យ20ជាងជាពិសេសចាប់ពី24ឆ្នាំឡើងទៅអ្នកទាំងអស់គ្នាគួរតែបន្ថែមសារធាតុសំខាន់2ទី1គឺវីតាមីន C ទី2គឺរេទីណុលចូលទៅក្នុង skin care ប្រចាំថ្ងៃរបស់យើងដោយសារតែសារធាតុទាំងពីរនេះគឺវាជួយប្រឆាំងជាមួយនឹងភាពចាស់កាត់បន្ថយជាំអាចរុយក៏ដូចជាកាត់បន្ថយស្នាមជ្រីវជ្រួញផងដែរសំខាន់សារធាតុនេះគឺវាអាចចូលទៅជំរុញដល់ការផលិត collagen នៃស្បែករបស់យើងបានទី3ព្យាយាមញ៉ាំអាហារដែលល្អឲ្យបានយ៉ាងហោចណាស់5ថ្ងៃនៅក្នុងមួយសប្តាហ៍អ្នកទាំងអស់គ្នាអាចនឹងគិតថាពិបាកបន្តិចបើសិនបើបដូរវាជាទម្លាប់ប្រចាំថ្ងៃប៉ុន្តែអ្នកទាំងអស់គ្នានៅតែមានថ្ងៃ cheat day បានបើសិនបើគិតថាវាពិបាកខ្លាំងអញ្ចឹងយើងគ្រាន់តែព្យាយាមធ្វើយ៉ាងណាឲ្យញ៉ាំអាហារសុខភាពនឹងត្រឹមមួយសប្តាហ៍យ៉ាងហោចណាស់ឲ្យបាន4ទៅ5ថ្ងៃដែរអាហារសុខភាពនឹងមិនបានសំដៅថាត្រូវតែញ៉ាំសាឡាត់ទ្រូងមាន់ជារៀងរាល់ថ្ងៃទេម្ហូបអាហារខ្មែររបស់យើងនឹងក៏បានដែរគ្រាន់តែអ្នកទាំងអស់គ្នាព្យាយាមញ៉ាំបន្លែត្រីសាច់ដែលស្រស់អាចជាប្រភេទអាហារដែលមានទឹកកាត់បន្ថយអាហារដែលក្រៀមក្រោះកាត់បន្ថយរសជាតិប្រៃផ្អាប់ផ្អែមចេញទៅបានហើយធីបទី4បញ្ចូលលំហាត់ប្រាណនៅក្នុងទម្លាប់ប្រចាំថ្ងៃយ៉ាងហោចណាស់3ថ្ងៃនៅក្នុងមួយសប្តាហ៍ការបញ្ចេញសកម្មភាពរាងកាយក៏ជួយធ្វើឲ្យយើងមើលទៅក្មេងជាងវ័យផងដែរធីបចុងក្រោយធីបទី5បើសិនបើអ្នកទាំងអស់គ្នាមានលទ្ធភាពអាចធ្វើការទទួលទានជាពពួក collagen ទៅដោយសារតែ collagen វាចូលទៅសម្រួលដល់ collagen នៅក្នុងខ្លួនរបស់យើងជួយបន្ថែមជាតិវីតាមីនប្រូតេអ៊ីនបន្ថែមដល់រាងកាយសំខាន់វាក៏ធ្វើឲ្យស្បែករបស់យើងរាងក្មេងជាងវ័យសភ្លឺថ្លាពីខាងក្នុងកាត់បន្ថយពន្យាភាពចាស់បានផងដែរប៉ុន្តែត្រូវរើសយក collagen ណាដែលមានសុវត្ថិភាពផងវីដេអូនេះឧបត្ថម្ភដោយ Snow Blong ដែលជាលេខការពារកម្ដៅថ្ងៃមានទាំងលេខការពារកម្ដៅថ្ងៃមានទាំង CC cream នៅក្នុងដបតែមួយមាន SPF 50+ PA+3 ដែលអាចការពារស្បែកពីពន្លឺព្រះអាទិត្យបានល្អជួយធន់អាប់ស្បែកនៅពេលដែលយើងលាបភ្លាមធ្វើឲ្យមុខរបស់យើង glow ចាំងដូចកូរ៉េ